ហើយមួយទៀតមិនត្រឹមតែមិនជឿទេឃើញលោកបិណ្ឌបាតជេរបតិចផ្ដាសាលោកជេរដល់ព្រះទៀតស្រាប់តែព្រះមកបិណ្ឌជេរដល់ព្រះដល់គាត់ហាមកូនមិនឲ្យធ្វើបិណ្ឌធ្វើទៀនគាត់ស្លាប់ទៅទៅកើតជាសត្វឆ្កែហើយនៅក្នុងផ្ទះហ្នឹងអត់ដឹងថាខ្លួនជាឆ្កែទេនៅតែធ្វើរឹកខ្លួនឯងជាសេដ្ឋីដដែលស្រាប់តែដល់ថ្ងៃមួយប្រពន្ធយាងមកបិណ្ឌបាតញោមទៅស្កាត់ផ្លូវព្រោះព្រះទៀតព្រះជាព្រះទៀតកម្ពុជាព្រះនឹងចូលមកផ្លាច់អស់ទ្រពខ្លួនអស់ទ្រពកូនព្រះតពុទ្ធជាអល់មកថាណែលោកសិទ្ធិពីជាតិមុនជេតថាគតខ្លាំងនឹងហើយបានមកកើតជាសត្វឆ្កែឥឡូវជេតថាគតទៀតតិចទៅអវិជ័យគ្រាន់តែលឺប៉ុណ្ណឹងឆ្កែនឹងខ្លបកតុយខ្លបផ្លឹកអាជារត់លែងខ្លួនណែញោមគាត់ដែរអញ្ចឹងកំណើតមានតាំងពីជំនាន់ដើមមកគឺមានទឹកប្រកបអនន្តសេដ្ឋីផ្ដាំកូនថាកូនឯងកុំធ្វើរឿងបន់រឿងទៀនវាគ្មានខ្មែរហេទេគេខ្ជិលរស់ស៊ីគេចេះតែថាទៅហើយគាត់ក៏កំណត់ទុក5កន្លែងមិនឲ្យកូនដឹងដល់គាត់ស្លាប់ទៅទៅចាប់កំណើតក្នុងតកូលច័ន្ទឌៀលអ្នកដើរសុំទៀនគេគ្រាន់តែមានផ្ទៃពោះញោមឲ្យអតិពលចង្រៃគេដើរសុំទៀនលែងបានគេពិចារណាថាក្រុមយើងមុខតែមានមនុស្សចង្រៃចូលហើយគេបែងចែកជា2មកខាងដែលមានអនន្តសេដ្ឋីនៅសុំអត់បានមកខាងគេដកផុតទៅទៅរកសុំទៀនឬនេះឬនោះចេះតែបានវិញគេបែងចែកតលទៅនៅស្រីម្នាក់មានផ្ទៃពោះគេថាអូស្រីនេះជាមនុស្សចង្រៃបើຕົកនៅជាមួយក្រុមយើងយើងរកស៊ីទទួលទៀនអីក៏អត់បានដែរបើអញ្ចឹងត្រូវគេបដិញ្ញចេញនាងនោះចេញពីក្រុមមកហើយខំរស់ស៊ីថែរសាក៏រហូតប្រសូតឡើងមកញោមមកបានមុខអនន្តសេដ្ឋីមកមុខមាត់ភ្នែកតិចជាមោះរៀបខុសកន្លែងទាំងអស់ហើយយើងនេះទោះបីមុខខុសគ្នាប៉ុន្តែមើលមែនតែប្លង់ដូចគ្នាតម្រង់ដូចគ្នាភ្នែកចំមកកន្លែងភ្នែកតិចចំតិចជាមោះចំជាមោះអនន្តសេដ្ឋីភ្នែកខាត់ទៅឯនោះជាមោះវិញមកឯនេះមាត់ខាត់ទៅឯនោះដៃជើងខ្វេខ្វោប៉ុន្តែធម្មជាតិជាម្ដាយមិនថាម៉ែគេមិនថាម៉ែយើងមិនថាញោមអាត្មាទេឲ្យតែកូននេះស្រឡាញ់តែងងចេះលើកថាទៅក្អូបហើយគាត់នឹងអញ្ចឹងរស់ស៊ីអញ្ចឹងកូនតលចេះដើរកាន់បែងដើរសុំទៀនគេកើតសម័យថ្ងៃមួយលើកម្បែងមកដុំដាលលើដៃកូនកូនហើយកូនម៉ែមិនមែនចិត្តអាក្រក់ទេណាកូនប៉ុន្តែបើកូនឯងនៅមុខតែដាច់ពោះស្លាប់កូនឯងដឹងទេម៉ែរលែងបានហើយណាកូនកូនឯងអាចដើរបានកូនឯងទៅបើម៉ែស្លាប់ឲ្យស្លាប់តែឯងចុះកូនឯងទៅក្រែងលោម៉ែរស់កូននឹងកាន់បាយមកដុំដើរយុទ្ធនាដេកតំណងយុទ្ធនាដេកតំណងញោមឲ្យជួនកាលគេឲ្យមកដុំជួនកាលគេឲ្យមកម៉ាត់ជួនកាលអត់ដេកអត់បាយមហូតឃ្លានពេកពេលនោះគេលាងចានជះចោលមកនៅជាប់ក្របបាយមកក្របតាមរងទឹកទៅរើសបាយនឹងហូបឬហូបដូចជាក្អែកអញ្ចឹងហើយប្របាក់ណាស់យើងគួរអាណិតគាត់បន្តិចទៅមើលមេឃភ្លៀងមេឃអាលឹមគាត់ដេកតាមចាំថ្នល់ពីជំនាន់នឹងតែគាត់ជាស្អីបានជាកំសត់យ៉ាងនេះបើអត់បាយហូបហើយឲ្យតែមានខោអាវស្លៀកអត់មានទៀតអត់ខោអាវស្លៀកហើយឲ្យតែមានកន្ទេលខ្នើយភួយមុងសម្រាប់ដេកអត់មានទៀតអត់មានកន្ទេលខ្នើយភួយមុងហើយឲ្យតែមានផ្ទះសំបែងអត់មានផ្ទះទៀតឲ្យតែមានដីវាអត់ទាំងដីទៀតដើរទៅដល់ផ្ទះគាត់ជាតិមុនគាត់នៅចាំជាតិចូលភ្លឹកទៅដល់ក្នុងផ្ទះនិយាយពីគាត់ស្លាប់ទៅនៅទ្រព្យសម្បត្តិគាត់មានកូនប្រុសឈ្មោះមូលសេរីគេបានប្រពន្ធគេធ្វើជាសេដ្ឋីបន្តទៀតមានកូនតូចអាកូនតូចនឹងក៏លែកឃើញអ្នកសុំទានចម្លែកចូលទៅវាភ័យវាឃើញមុខអាក្រក់វាស្រែកយំយ៉ៃឡើងមកស្រាប់តែឪអានេះស្ទុះមកហាពីមនុស្សស្អីមកពីណាមុខអាក្រក់ម្លេះហាហេអ្នកសុំទានណាអីអាពុកយើងផ្ដាំហើយថាមិនឲ្យទានទេ
តែចុះមិនក៏មានអ្នកសុំទានអីចូលមកយើងមិនឲ្យទេហាឯណាអ្នកបំរើអ្នកបំរើចេញមកជាគង់កែងជាគង់កែងប៉ាំងប៉ាំងដូចព្រោះតង្ហើមចង្រិតគេចាប់ជើងអូគ្រឺទៅដល់បែបព្រោះលើកំណោសម្រាប់មុខផ្ទះនៅតង្ហើមតាក់តាក់ញោមមើលឃើញដែរកូនខ្លួនឯងណាញោមវាយឪពុកបោះចោលហើយមិនដឹងឪពុកជាតិមុនហើយនឹងឃើញដែរមកកើតជាអ្នកដែលសុំទានទ្រព្យខ្លួនឯងសោះមកសុំគេមិនត្រឹមតែមិនឲ្យគេវាយអស់បោះចោលទៀតអផបណ្ណាប្រពន្ធយើងបានបាត់មកដល់ប៉ុណ្ណឹងសួរអណ្ណអណ្ណឃើញកុមារនោះទេអណ្ណថាបបិតប្រងដល់ចម្រើនឃើញអណ្ណហៅមូលសរីមកមូលសរីមកដល់ព្រះអង្គថាអណ្ណណែមូលសរីណែឃើញកុមារនោះទេអត់ទេអត់ឃើញទេអត់អត់មូលសរីកុមារនេះគឺជាអណ្ណសេដ្ឋីឪពុកណែឯងហ៎មែនទេមែនឲ្យខ្ញុំទេឲ្យខ្ញុំមែនមកកាត់ថាទៀតអញ្ចឹងទេពីព្រោះគាត់អត់ជឿពុទ្ធសាសនាអត់គោរពព្រះអត់គោរពព្រះសង្ឃដូច្នេះហើយគាត់និយាយពាក្យសម្ដីជាមួយព្រះអត់គោរពតលសោះបងថាណែមូលសេរីកុមារនេះគឺជាអនន្តសេដ្ឋីឪពុកណែឯងអឺអត់ទេមែនឲ្យខ្ញុំទេឲ្យខ្ញុំមិនមែនមកកើតថោទាបអញ្ចឹងទេឲ្យខ្ញុំពេលស្លាប់ទៅព្រះមកទទួលឲ្យខ្ញុំយកទៅបាត់ហើយឲ្យខ្ញុំជឿលើព្រះព្រំព្រះព្រំមកយកឲ្យខ្ញុំឯងមិនមែនមកកើតថោទាបអញ្ចឹងទេបងថាមូលសេរីអនន្តសេដ្ឋីឪពុកណែឯងកប់កំណប់ទុក5កន្លែងឯណោះណែឯងប្រហែលជាមិនដឹងទេនេះបើសិនជាណែឯងចង់ដឹងណែឯងយកកុមារនេះទៅងូតទឹកឲ្យស្អាតហើយបញ្ចប់បាយឲ្យឆ្អែតណែឯងនឹងដឹងញោមហើយអាគ្រាន់តែឮថាកំណប់អីចង់ដឹងដែរជឿដែរមិនជឿក៏ដែរតែឮថាកំណប់ហើយចង់សាកមើលលូតកុមារនឹងពីកំណោសម្រាមទៅដោះក្អែលក្នុងទឹកជ្រលក់ទឹកលាងញីដោះឲ្យស្អាតតិចខ្លួនយកទៅបញ្ចប់បាយឲ្យឆ្អែតកុមារនឹងអង្គុយរនឹករនឹកគាត់ចាំជាតិមែនញោមពីជាតិមុនជាឪពុកមែនគាត់ដើរជាអល់កំណប់គាត់បាន5កន្លែងមែនមហាជនគេផ្អើលក៏គ្រឹកមកថាយីអស់ចាម្លេះគេមករាប់ម៉ឺនរាប់ពាន់អ្នកក្នុងកាលនោះគេមិនមែនមកយកចំណាយកំណប់នឹងទេប៉ុន្តែគេយល់ថាបើមានរឿងដូច្នេះមកទៅព្រះអង្គសំដែងធម៌ឥឡូវហើយយើងនឹងបានស្ដាប់ធម៌ហើយយើងនឹងឃើញផុសតាងទឹកប្រកបថាមនុស្សស្លាប់ទៅពិតជាកើតវិញមែនព្រោះរឿងអនន្តសេដ្ឋីនេះជាអារហើយដល់ចឹងទៅស្រាប់តែមនុស្សមកជុំគ្នាព្រះអង្គទ្រង់សំដែងតបតាមមតិតនៈមតិឥតិពីលោកវិហញ្ញតិអត្តាហិអត្តណោណតិកតោបតតាកតោឋានន្តិដូច្នេះជន់ទៀលកន្ទូកន្ទិញហួងហែងទ្រពអញមានរបស់អញមានកូនអញមានក៏ប៉ុន្តែដល់ទីបំផុតតែខ្លួនឯងនឹងថែអាសាមិនគង់ផងណាញោមភ្នែកតិចជាមោះមុខមាត់សក់ដែលយើងខំស្រឡាញ់ណាស់លៀបថ្នាំលៀបប្រេងលៀបម្សៅហាយឡាយគ្រប់ពណ៌ទីបំផុតបានដៃអាចារ្យភ្លុកលេងជាមួយភ្លើងឆេះលាន់វ៉ាយឯងខំស្រឡាញ់លៀបប្រេងលៀបម្សៅទីផុតអាចារ្យភ្លុកដុតខ្ទេចហើយចុះចំណងអាសៀតអញ្ចាំងលះកលៀតកលោះនោះមានយកទៅឯណារួចហើយចុះតម្រំកូនតម្រំចៅដែលយើងហួងហែងនោះមានការពីឯណាបានចឹងទេអត់មានអ្វីក្រៅទៅពីបុណ្យកុសលទេមហាជនគេស្ដាប់ធម៌គេសម្រេចមគ្គផលខ្លះសោតាខ្លះសកតាខ្លះអនាគាឲ្យលន់យូរមកស្រាប់តែចប់ធម៌អនន្តសេដ្ឋីពីមគ្គអពុកកូនធ្វើមុខលេងឡងលេងឡងគេចប់ចប់ទៅនឹងព្រោះមិនផងធន់ណាម៉ែអនន្តសេដ្ឋីកើតតាន់ព្រះពីជាតិណាញោមអត់ដឹងព្រោះអាម៉េចអត់ចេះស្ដាប់មកពីអីអត់មាននិស្ស័យអ
ាត់បានសំសុំនិស័យកាលពីមុនមកគេប្របូលឲ្យទៅស្ដាប់ធម៌មិនទៅទេលោកនោះក្មេងលោកនោះចេះតែជាងឯងលោកនោះក្រជាងឯងឯងមិនស្ដាប់ឯងមិនជឿដល់ទីបំផុតគេសំដែងធម៌ព្រះសោះឯងមិនជឿអត់មាននិស័យក្នុងការស្ដាប់ធម៌សូម្បីកើតស្ទាន់ព្រះដល់តាពីជាតិអត់ចេះស្ដាប់ធម៌អញ្ចឹងបានទៅយើងសូមឧបនិស័យឲ្យមិនធ្វើតាមអនុនសែថៃទេនឹងឲ្យហេតុផលអ្នកមិនជឿរួចដល់តែយើងជឿចង់ឲ្យបានជាមនុស្សយើងកាន់ច្បាប់មនុស្សទៅមានសិល5នឹងខ្លួនចេះគោរពម៉ែគោរពឪគោរពបងគោរពប្អូនហើយថាមនុស្សសាក់មនុស្សសោមនុស្សកើតជាមនុស្សហើយបើយើងចង់បានកើតជាទេវតាមានសទ្ធាមានសីលៈមានចក្រៈមានបញ្ញានៅខ្លួនអនាគតទៅទៅកើតជាទេវតាយាយតាខ្លះគាត់ភុញថប់នឹងរូបសម្លេងក្លិនរសខំចម្រើនកម្មដ្ឋានអនាគតទៅគាត់ទៅកើតជាព្រំប្រគុណម្ចាស់ចង់ទៅកើតឋានៈបប្រតិបត្តិខ្លួនព្រះអង្គតាមបែបនឹងចោះសូមនិមន្តជ្រាបសាធុសាធុសាធុជ្រាបហើយអនន្តច្បាស់លាស់ណាស់ញោមអនន្តអធិប្បាយស្រាយឡើងមកកណោលើកទាំងរឿងមកបញ្ជាក់ក្រៃលោញាតញោមខ្លះស្ដាប់មិនបានអញ្ចឹងអត្តភាពរបស់មនុស្សយើងដែលកើតមកនេះសរុបឲ្យខ្លីមកសំខាន់នៅលើបុណ្យកុសលនឹងឯងញោមបើសិនជាយើងកើតមកហើយมันបានបំពេញបុណ្យកុសលទ្រព្យសម្បត្តិដែលមានវាហាក់បីដូចជាអត់មានដដែលពីព្រោះថានៅគ្រាន់តែរស់នឹងហើយស្លាប់ទៅវិញដោយអនន្តលើកឡើងរឿងនន្តអនន្តយៈអនន្តសិទ្ធិឯណោះឬក៏អបតកសិទ្ធិដែលមានទ្រព្យហើយมันចេះប្រើប្រាស់អញ្ចឹងគ្រាន់តែរស់មកអត្តភាពនឹងហើយស្លាប់ពីមនុស្សនឹងទៅអត់បានចាយវាយប្រើប្រាស់ទេអញ្ចឹងបានជានៅក្នុងធម៌ពពុទ្ធយើងព្រះសម្មាសម្ពុទ្ធថាទោះបីជាថាវរៈនិធិទ្រព្យគឺមានវិញ្ញាណក្តីចង្កនិធិទ្រព្យអត់វិញ្ញាណក្តីបើសិនជាបុគ្គលមានហើយត្រូវចេះប្រើប្រាស់ចាយវាយបើសិនជាមិនចេះប្រើប្រាស់ចាយវាយទេនឹងស្លាប់ទៅចោលអត់ប្រយោជន៍ដូច្នេះហើយបានជានៅក្នុងធម៌ហ្នឹងឲ្យយើងនឹងឯងចេះប្រើប្រាស់ទ្រព្យដោយ4ចំណុចទី1សងបំណុលចាស់ទី2បំណុលថ្មីទី3បោះក្នុងជ្រោះជ្រៅទី3កប់ទុកក្នុងព្រះធរណីអញ្ចឹងកាលណាបើយើងចេះចាយវាយទ្រព្យសម្បត្តិទាំងអស់នេះហើយរួមទាំងយើងមានសទ្ធាក្នុងខ្លួនទៀតអានឹងបុណ្យកុសលបានសម្រេចហើយអញ្ចឹងបានជាក្នុងកំណាបមួយប្រពុតត្រង់អាអ្នកប្រាជ្ញទាំងឡាយក៏បានតាស់តែចាក្រមកថាកើតជាមនុស្សហើយចូលកុំកន្តើយរកត្រូវនិព្វានសទ្ធាជាពូជដោយព្រះទូលមានប្រធរជាស្ពានឆ្លងវដ្តសង្សារកើតជាតិរឆានធ្វើទានមកដាច់បានទុកលុះមរណាអត់ស្គាល់សិលទានពមានធរអាខ្វះទាំងអាហារខ្លោចផ្សាលុខ្សៃកើតជាមនុស្សនេះជាលៀបពិសេសមានបំធំក្រែងស្ពានឆ្លងភពត្រៃសោមជាប់និស័យនឹងព្រះពុទ្ធសាសនាឥឡូវញោមមានទានទេញោមមានសល់ទេថាមានទាំងអស់បើសិនជាអត់ទានអត់សល់ទេប្រកាសជាទៅកទុយមួយជើង4នៃដោយអនន្តបានសំដែងអញ្ចឹងអញ្ចឹងក្នុងពេលនេះយើងមាននៅអរិយទ្រព្យបបផ្សាយ7យ៉ាងមានសធាមានសល់មានហិរិមានអត្តបសតចាកបញ្ញាបុគ្គលណាមានអរិយទ្រព្យទាំង7នេះបុគ្គលនោះទោះបីជាខ្សត់ទ្រព្យបច្ចុប្បន្ននេះក៏ព្រះអង្គទ្រង់សំដែងថាជាអ្នកមានឥឡូវនេះញោមមានទាំងអស់គ្នាបងណា
នឹងហើយមានទាំងសធាមានទាំងទ្រពទាំងអស់អញ្ចឹងបើសិនជាយើងមានអញ្ចឹងហើយកុំភ័យអីញោមលប់ទៅមុខវិញនោះប្រកាសជាភ្លឺជាក់ជាមិនខានទេបច្ចុប្បន្ននេះងងឹតបន្តិចក៏ងងឹតទៅចោះយើងមិនសូវសបោទ្រពអីក៏ពិតមែនប៉ុន្តែឲ្យតែយើងមាននៅអរិយទ្រពទាំង7ហ្នឹងកុំភ័យទៅមុខសម្បត្តិសួរសម្បត្តិទេវតាសម្បត្តិព្រះនិព្វាននោះបានយើងមិនខានទេអញ្ចឹងបានយើងក្តីមិនបានយើងក្តីអាស្រ័យយើងខ្លួនឯងហ្នឹងណាញោមអត់មានអ្នកណាឲ្យយើងក្រៅពីខ្លួនយើងប្រតិបត្តិដោយខ្លួនឯងទេអញ្ចឹងព្យាយាមទៅបើតក់តក់ទឹកស្រក់តក់តក់ទម្លុះថ្មរលកតតថ្មសក្តិដាច់កាន់ការងារអ្វីត្រូវបដូរផ្ដាច់ផលល្អសម្រាប់ព្រោះព្យាយាមអញ្ចឹងព្យាយាមក្នុងការធ្វើទានក្តីព្យាយាមក្នុងការស្ដាប់បទរនេះក្តីព្យាយាមបំពេញនៅសេចក្តីល្អផ្សេងផ្សេងក្តីឲ្យតែយើងខំប្រឹងប្រែងសេចក្តីល្អនោះបានមកលើយើងនេះគ្រាន់តែខ្ញុំកណាអាត្មាចង់បន្ធូរការហត់នឿយរបស់អានន្តបន្តិចឥឡូវនេះអានន្តខ្ញុំកណាចង់សួរអានន្តបន្ថែមបន្តិចទៀតនៅក្នុងកម្មវិធីបុណ្យនេះមានតាំងពីរាប់បាទដាក់បាទអីផងអញ្ចឹងខ្ញុំកណាចង់ឲ្យអានន្តបកស្រាយថាយ៉ាងម៉េចទៅរាប់បាទយ៉ាងម៉េចទៅដាក់បាទហើយវាមានប្រយោជន៍អ្វីដែរអានន្តសូមអធិប្បាយស្រាយសេចក្តីឲ្យល្មមស្ដាប់បានមកមើលសូមនិមន្តរាប់បាទគឺគេចង់ដឹងចំនួនបាទនឹងមានប្រមាណដូចជាអ្នកលក់បាទអញ្ចឹងចង់ដឹងថាលក់ដាច់ប្រមាណនៅប្រមាណគេរាប់មើល1 2 3 4 5 6បាននៅសល់6អញ្ចឹងទៅអានឹងគេហៅរាប់បាទត្រូវឬខុសសូមនិមន្តដាក់បន្ទុកអានឹងដូចជាមិនត្រូវទេហើយចាំបាច់រាប់អីទៀតបើដាក់ក្នុងប្រូក្រាមនេះថាចំនួនប្រសង55អង្គហើយបើដឹងតា55អង្គប្រកាសជាបាទនឹង55ហើយអញ្ចឹងចាំបាច់រាប់ទៅអីទៀតអានន្តលើបច្ចៈបន្តិចទៀតទៅមើលសូមនិមន្តបច្ចៈបានប៉ុន្តែសុំសួរមួយម៉ាត់សត្វខ្លាហើយនឹងសត្វឆ្មាមានលក្ខណៈពិសេសរៀងខ្លួនគេថាសត្វខ្លានឹងខ្លាំងជាងឆ្មាណាស់អាចខំឆ្មាអាចធ្វើបាបឆ្មាបានប៉ុន្តែមានមួយចំណុចគឺសត្វខ្លានឹងចាញ់សត្វឆ្មាតើមួយចំណុចពិសេសរបស់សត្វឆ្មាឈ្នះខ្លានឹងត្រង់កន្លែងណាសូមប្រាប់សូមនិមន្តអាយ៉ាហើយទៅសង្កេតឆ្មានឹងខ្លាមកពីណាមកសួរកណាហ្នឹងណាហើយញោមមើលសត្វឆ្មានឹងខ្លានឹងវាខុសគ្នាយ៉ាងម៉េចណាប៉ុន្តែខុសគ្នាអញ្ចេះអានន្តខ្ញុំកណាលឺចាស់ចាស់ថាសត្វខ្លានឹងសិស្សរបស់ឆ្មាឯងឆ្មាជាគ្រូរបស់ខ្លាវាខុសគ្នាអញ្ចឹងមួយសិស្សមួយគ្រូមិនត្រូវឲ្យខុសអានន្តសុំជ្រាបបន្ទុស្ដៀងពងទាបើមានថែមទៀតឆ្លើយមកទៀតខ្ញុំកណាប្រគិន 50% បន្ទុសុំនិមន្តអអញ្ចឹងសុំបន្ថែមថាសត្វខ្លាវាខុសគ្នានៅត្រង់ខ្លាវានៅក្នុងព្រៃហើយដល់តែឆ្មានៅជាមួយមនុស្សនៅផ្ទះមិនត្រូវឲ្យខុសអណន់ស្ដាប់សំណួរមិនទាន់បានឆ្លើយមិនត្រូវទេគេចង់និយាយពីលក្ខណៈពិសេសរបស់ឆ្មានិងខ្លានឹងមានមកកន្លែងនោះឆ្មាឈ្នះខ្លាតើពិសេសត្រង់តាណាសូមប្រាប់ឈ្នះអើយឆ្លើយមិនទៅណោះឆ្មាឈ្នះខ្លាលក្ខណៈពិសេសនៅត្រង់ណាដូចជារមឃើញឯអណន្តឯងនឹងជាចេញពីកពីណាមកឲ្យសុំឆ្លើយថាអត់ដឹងទេសន្លប់នៅទឹកទី2
អាហ្នឹងបើមិនដឹងសន្លប់នៅទឹកទី2ហើយអរប្រគុណណាស់ប្រគិនបន្ទុបដៃជាប្រគុណ2កន្លះញោមញាតិពុទ្ធបរិស័ទសត្វខ្លាមានដានដូចគ្នាប៉ុន្តែលិមួករបស់វារាយពេញព្រៃគេឃើញដានជើងគេចំណាំលិមួកឯសត្វឆ្មាសត្វខ្លារលែងឃើញដោយសារវាចេះកបបាត់ដល់អញ្ចឹងឃើញតែដានជើងឯងបាត់លិមួកមិនដឹងជាដានជើងទៅណាណីវាចេះលាក់លិមួកឯខ្លាវាអត់ចេះលាក់លិមួកទេទៅដល់កន្លែងណាគេតាមរកឃើញអានឹងដឹងប៉ុណ្ណឹងឯងហើយបើចង់ដឹងច្បាស់ជាងនឹងទៀតអានឹងតល់តែទៅពិភាក្សាគ្នាជាមួយឆ្មាអរប្រគុណណាស់អរាប់បាទនឹងដាក់បាទខុសគ្នាយើងតែងហៅថារាប់បាទមានន័យថានិមន្តប្រសងឲ្យគង់មកកន្លែងយើងអ្នកដាល់ដាក់អានឹងរាប់បាទហើយឬក៏យើងយកបាទមកដាក់នៅមកកន្លែងអញ្ចឹងទៅយើងដើរដួសចង្ហាន់ដាក់អានឹងរាប់បាទហើយដល់តែបិណ្ឌបាទនិមន្តប្រសងឲ្យលោកដើរយើងនៅមកកន្លែងវិញលោកដើរបិណ្ឌអញ្ចឹងទៅហើយយើងនឹងនៅឈរចាំដាក់អានឹងបិណ្ឌបាទហើយពាក្យថាដាក់បាទរបស់ស្អីស្អីចង្ហាន់ដែលគេដាក់ក្នុងបាទនឹងអានឹងដាក់បាទហើយហើយអ្នកណាមិនយល់មិនឆ្ងល់ពីរឿងដាក់បាទនឹងមានតែនឹងមិនដែលបិណ្ឌបាទទេតំណងតាំងពីបួសមកតរថ្ងៃហ្នឹងមិនទាន់បិណ្ឌបាបផងគេក៏មិនដឹងបានយកមិនដឹងដាក់បាបអាហ្នឹងហើយដាក់បាបនឹងរាប់បាបចេះតែប៉ុណ្ណេះតែប៉ុណ្ណឹងទេបើចង់ដឹងចាំទៅវត្តចាំពិភាក្សាគ្នាសាធុយាយអានំយកខ្លានឹងឆ្មាមកហ្នឹងតល់ខ្មាស់ញោមតែហ្មងនេះប្រហែលជានៅប្រសក់ធ្លាប់ដល់ចាប់ខ្លាញោមបានដឹងណាថាឆ្មាហ្នឹងវារាយលិមួកតាមព្រៃតាមផ្សៃប៉ុន្តែដល់ទៅពេលឆ្មាវាមានវាមានតែវាបន្ទោបោះហើយវាកប់ចេញវិញហើយចេះអនន្តចង់សួរអនន្តបន្ថែមបន្តិចទៀតចឹងដាក់បាទក្តីរាប់បាទក្តីបើយើងសរុបមកវាមានប្រយោជន៍យ៉ាងម៉េចខ្លះដែរអនន្តសូមប្រាប់មានប្រយោជន៍បានលោកយកទៅឆាប់សូមជ្រាបទេអីឆ្លៅយ៉ាងខ្លីមែនណាញោមហើយតែរាប់ទៅលោកបានទៅឆាន់ហើយចុះបើសិនជាបានឆាន់ចុះអ្នកដែលដាក់បានអីដែរសូមប្រាប់បានបនប្រគុណម្ចាស់គេថាវៃគោងាប់សោះជាប់គុកដល់តែ3ខែតើមានន័យថាម៉េចបើឆ្លៅត្រូវប្រគិនបន្ទុឲ្យបួសរហូតកុំឲ្យសាក់ហើយបើសិនជាឆ្លៅមិនត្រូវទេឲ្យបួសរាល់រាល់ជាតិសូមនិមន្តអីសត្វតែមានលក្ខខណ្ឌទៀតហើយចុះវៃគូងាប់សោះមិនទៅដល់ជាប់គុកដល់3ខែអមិនទេញោមមិនដឹងឆ្លោយយ៉ាងម៉េចអីណាញោមណាចេះបោះប្រយងឲ្យបន្តិចមកញោមច្រឡងតាមប្រយងពិន្ទុសូនវៃគូងាប់ជាប់គុក3ខែគូនឹងអីទៅនៅគូក៏ខ្លាំងដែរងាប់ហើយនៅតែជាមានទូទៀតតើទៀតអីញោមហូមឃើញទេអានន់អើយរោមិនឃើញទេសុំតើទៀតហើយសន្លប់នៅទឹកទី2កន្លះអានឹងខ្ញុំកណាអប្រគុណណាស់ដែលបានឆ្លោយយ៉ាងពីរោះក្បោះក្បាយថាតើទៀតហើយអានន់អើយរោមិនឃើញទេរោមិនឃើញទៅសំណួរវាគ្មានក្នុងកពីផងណាឥឡូវបើរោមិនឃើញទេទុកធំបន្តិចសិនណាញោមញាតិពុទ្ធបរិស័ទ
គេនិយាយអំពីរាប់បាតនឹងដាក់បាតនឹងដាក់ធ្វើអីយើងមើលតាមសាមញ្ញដាក់ទៅបានលោកឆាន់អ្នកដាក់ទៅបានបន់ប៉ុន្តែក្នុងតល័យណាញោមបាត់តពោរានុភាវេអ្នកមេតាបេតាបំញ្ញចរិយព្រោះហេតុនោះបានជាមានដា៣ដារមែងរួចចាក់ទីដល់ថោកទៀតដោយអនុភាពនៃបាយដែលពេញក្នុងបាតមានក្នុងបល័យបច្ចៈថាអញ្ចឹងថាម៉ែឲ្យជីដូនជីតាមកកងរបស់យើងនឹងបើគាត់កើតក្នុងទីដល់ថោកទៀតគាត់នឹងរួចពីទីថោកទៀតនោះដោយអនុភាពនៃបាយដែលដាក់ក្នុងបាតបានជាគេនិយមរាប់បាតមួយយ៉ាងនឹកឃើញកាលពីព្រះអង្គតបស្នងសងគុណប្របីដាព្រះអង្គស្នងសងគុណប្របីដាព្រះអង្គយាងទៅបិណ្ឌបាតហើយប្របីដានឹងរិះគន់ទៀតអីមកចេះប្រពុតទៅធ្វើឲ្យឯងអាប់អោនកត្តញ្ញោមមើលតែឯងនឹងជាស្ដាច់ចិញ្ចឹមកូនមួយមិនរួចទៅដើរសុំគេហ្នឹងបានប្រពុតពន្យល់ប្រាប់ថាពុទ្ធប្រវេនីពីបុរាណគេហៅថាប្រោសាទសត្វរវល់ដោយកិច្ចការធ្វើស្រែចម្ការច្បារតំណាំជីកចុកដីដាំពូជនានាចំនួនជឿនប្រែអត់សូវបានទៅវត្តទៅវាម្លោះហើយថ្ងៃណាមួយស្លាប់ព្រោះទៅមិនគ្នាទៅទេអត់បានអញ្ចឹងអនុគ្រោះគ្នាផងយកបុណ្យមកចែកដល់គ្នាតាមផ្ទះផងលោកមុនមកដល់មុខផ្ទះយើងយើងចុះមកដាក់ទៅឈ្មោះថាយើងសំបុណ្យបដាលបដាលបានបុណ្យនឹងឲ្យទឹះឲ្យម៉ែឲ្យឪនឹងទុកជាទ្រព្យសម្បត្តិសម្រាប់ខ្លួនយើងស្លាប់ថ្ងៃណាយើងបានពុយកាត់ជាមនុស្សអាឡ័យគ្នារវល់បានលោកយកបុណ្យមកចែកឲ្យយើងតាមផ្ទះអានឹងគេហៅប្រោសាទបុរាណថាបុណ្យដេកបុណ្យដាក់បុណ្យក្បែរចដាបុណ្យរាប់មណោះពីព្រោះតែរាប់មណោះមកពីយើងអត់មានអាឡោះអត់មានអាឡៃអត់មានសោកស្ដាយក្ដៅក្រហាយស្ដាយក្រោយតែដាក់ហើយហើយលោកឆាន់មិនឆាន់ជារបស់លោកហើយអានឹងបានបុណ្យអញ្ចឹងឯងអនុគ្រោះហិញមួយយ៉ាងដើម្បីបំពេញដល់ទីខោសងឲ្យលោកកាន់តាមវិន័យរបស់លោកជួយលោកព្រោះលោកថាលោកថាបណ្ឌិយាលោកពភជនានិសាយបពជាតតតេជីវៈជីវៈឧស្សាហោករណីយោអ្នកបួសហើយត្រូវអាស្រ័យជីវិតនឹងដោយការដើរបិណ្ឌបាតកើតឡើងដោយកម្លាំងស្មងមិនអាងឯងមានលុយកាក់ប្រាក់កាសកូនមានណាមិនមន្ត្រីសថីកហបដីដេឆានស្រាប់អត់ទេកូនណាក៏ដោយត្រូវតែចេញបិណ្ឌបាតបំពេញតួនាទីចឹងលោកត្រូវបំពេញតួនាទីចឹងបើមិនបំពេញតួនាទីមិនកើតបានយើងជួយនិមន្តប្រសងបិណ្ឌបាតផងដើម្បីឲ្យលោកនឹងបានកាន់វិន័យតួនាទីរបស់លោកជាកិច្ចជួយឲ្យសាសនារុងរឿងផងដែរបានជាគេនិយមបិណ្ឌបាតរាប់បាតនឹងនោះណាអង្គម្ចាស់ឆ្លើយត្នេះផ្លេះប៉ុណ្ណឹងត្រូវខុសមិនដឹងសូមពិចារណាបើត្រូវយកចោះបើខុសបោះចោលចម្លើយច្បាស់ច្បាស់មិនទាន់បានច្បាស់បើចង់ឲ្យច្បាស់មេត្តាឆ្លើយខ្លួនព្រះអង្គសូមនិមន្តសាធុអីកំណាប់កាប់ខ្លួនឯងឡើងហូរហែលកលកប់អីខ្លាំងដែរតើញោមគិតទៅមើលប្រភពអញ្ចឹងសោះมันសំខ្លាំងទេណាញោមការដែលមកតំបងមើលទៅមិនសំបើថាมันគួរប៉ុន្តែដល់ទៅពេលឆ្លើយទៅមានអីគ្រាន់បើដែរណាណងឯងអញ្ចឹងបើគ្រាន់បើអញ្ចឹងទេអនន្តហើយខ្ញុំកណាប្រគេនពអនន្តអាណាតតទៅមុខសូមព្រះអង្គបានកន្លងផុតទៅហើយមិនហ៊ានខាត់ខាំងរាំងរៀលឡើយបើមានកិច្ចការរវល់លេនិមន្តទៅមុនក៏និមន្តចុះអបគុណណាស់ឥឡូវនៅខ្ញុំកណាសួរបដៃជាប្រគុណព្រះមាលក់មុងរាហុលកូនព្រះគេថាពេលមួយនោះរាហុលទៅសង់នៅក្នុងប្រគុណហិចរាហុលនេះសង់ប្រគុណដែរឬអត់ទេនេះប្រពុតជាជនជាតិឥណ្ឌា
ហើយដល់តែមានបុតក៏ឥណ្ឌារាហុលទីជំនាន់ព្រះហ្នឹងឥណ្ឌាហើយប៉ុន្តែដល់រាហុលសម័យនេះគ្រាន់តែតំណាងទេមួយមុខដូចឥណ្ឌាដែរប៉ុន្តែឥណ្ឌាហ្នឹងដូចឥណ្ឌាលក់មុងបានជំសួរគួយស្មឹងស្មឹងមិនអសង្ឃលក់បាត់ទៅហើយប្រគុណម្ចាស់និមន្តមកពីខេត្តណាដែរទៀនសូមរតនាមកពីភ័យវែងសូមនិមន្តជ្រាបអាអស់អង្គេមកពីភូមិមកពីស្រុកមកពីខេត្តហើយបដាជគុណមកពីព្រៃហើយព្រៃនឹងវែងទៀតហើយបើមកពីព្រៃអញ្ចឹងតិចក្រែងលោមិនមែនមនុស្សទេដឹងហើយហើយអាម៉េចបានជាស្រុកភូមិមិននៅតែនៅក្នុងព្រៃអញ្ចឹងលោកទៅដងរុកក្រមូលឯក៏អីនឹងសុំប្រាប់ព្រៃនឹងគឺជាឈ្មោះរបស់ខេត្តខេត្តព្រៃវែងប្រគុណម្ចាស់សូមនិមន្តព្រះមិនមែនក្នុងកណានៅក្នុងព្រៃណាអាយ៉ាមេតឡាអត់ទីប៉ុន្តែសំឡេងប៉ិនពីងអងហិចដេកគុណម្ចាស់សូមថ្វាយគុំសុខសบายអត់សុខខាងខាងទុកដាលអឺហិចនេះក៏ផ្លែកគេម្លេះសុខខាងខាងទុកដាលមិនយល់សោះបល័យអ្នកព្រៃវែងស្អីទៅសក់ខាងខាងរួចຕົកកដាលហ្នឹងមិនຕົករបៀបមិនសក់ខាងខាងសក់របៀបមិនមិនយល់ទេប្រាប់ខ្ញុំកណានបន្តិចមកមើលសូមនិមន្តគ្រាន់តែប៉ុណ្ណឹងក៏សួរដែរអាសក់ខាងខាងអាខាងខាងហ្នឹងវាអវាសក់ចម្រើនហ្នឹងវាអអខាងខាងដល់ឡាកដាហ្នឹងវាຕົកហ្នឹងវាលំបាកហ្នឹងឯងប្រគុណម្ចាស់សូមនិមន្តជ្រាបអខាងខាងវាអកដាលទុកហិចនិយាយទៅនិយាយមកថាខ្ញុំកណានឹងអន់ក៏ថាបាននិយាយទៅនៅតែស្ដាប់អត់យល់ឡាដែលហ្នឹងហេតុអីបានខាងខាងអហើយហេតុអីបានកដាលទុកមិនក៏មិនទុកខាងខាងផងហើយបើអមិនក៏មិនអកដាលផងទៅអតែខាងខាងអញ្ចឹងសូមនិមន្តបញ្ជាតាសវៃចនាមហាសត្វផ្លាមហាអនន្តដ៏ចម្រើនដែលខ្ញុំកណាថាសក់ខាងខាងទុកកដាលហ្នឹងអាកដាលហ្នឹងវាទុកដល់អាខាងខាងឯនោះវាអអអខាងខាងហ្នឹងមិនមែនចង់បានអដូចជាជ្រៀងឯយ៉ៃជ្រៀងលបែងជ្រៀងលបាំឡាំយីកេបច្ចេញហោអេព្រះយៈអយទេអអហ្នឹងបានសេចក្តីថាអខាងដើមអនិច្ចំណែមនុស្សយើងកើតឡើងអញ្ចឹងទេអខាងដើមអនិច្ចំឯដល់អខាងចុងអនាបាឯដល់អកដាលຕົកទៅຕົកខាងនឹងឯងនាំម្ចាស់សូមនិមន្តជ្រាបអាយ៉ាអ្នកប្រាជ្ញសល់ពីសម័យអង្គរមិនទាន់អស់ហើយណានេះអញោមឲ្យអខាងខាងនឹងអខាងដើមអនិច្ចំហើយអខាងចុងហ្នឹងអនត្តារួចកដាលហ្នឹងຕົកខាងអញ្ចឹងអនិច្ចំຕົកខាងអនត្តាហើយបដៃជាប្រគុណមានទាំង3ហ្នឹងឯងមើលទាំង3ហ្នឹងបដៃជាប្រគុណស្រឡាញ់មួយណាសូមប្រាប់តាសវៃចនាងហាងសត្វថ្លាយេសួរស្រឡាញ់មិនស្រឡាញ់ជាងមុនណាអត់ទេបើទោះតែស្រឡាញ់មិនស្រឡាញ់យ៉ាងណាក៏មានស្រាប់ទៅហើយប្រគុណម្ចាស់អត់ស្រឡាញ់ថាមិនចង់បានទេប៉ុន្តែវានៅទៅតាមមកជាប់ខ្លួនឯងសូមនិមន្តទទួលសាធុទទួលឡើយរូបរាងមើលមិនឃើញទេប៉ុន្តែសម្ដីគេប្រោកប្រោកសម្លេងស្រួយស្រោកដូចគេបោកបំបែងកែវអោព្រះគុណជាអង្គម្ចាស់
នៅក្នុងថ្ងៃនេះញោមញាតពុទ្ធបរិស័ទទាំងអស់មានសទ្ធាធ្វើបុណ្យនឹងមិនតែម្ចាស់បុណ្យទេទាំងអ្នកនៅក្នុងស្រុកទាំងនៅក្រៅស្រុកទាំងអ្នកមកពីអាមេរិកក្តីនៅក្នុងទីនេះក្តីសិតសឹងតែគេធ្វើបុណ្យហើយចុះបើគេបានបុណ្យហើយតើគេយកបុណ្យនឹងទៅដាក់នៅកន្លែងណាសូមនិមន្តប្រាប់ហ่าមិនអញ្ចឹងយងគេធ្វើបុណ្យហើយគេយកបុណ្យទៅដាក់កន្លែងណាតើសួរអ្នកធ្វើបុណ្យបានដឹងពួកគាត់អ្នកធ្វើបុណ្យក៏យកទៅទុកកន្លែងណាជារឿងរបស់គាត់ខ្ញុំក៏ណាដឹងទេសូមនិមន្តជ្រាបបើមិនដឹងទេដកពិន្ទុឥឡូវហើយបើចង់ឲ្យសួរអ្នកម្ចាស់បុណ្យតល់តែប្រគុណម្ចាស់ចោះចេញជឿនម្ចាស់បុណ្យឡើងលើនឹងបានសួរអាចបើសោកចិត្តខ្ញុំកណាសួរបើមិនសោកចិត្តទេនិមន្តឆ្លើយមកសូមនិមន្តអេសិនលើកម្ចាស់បុណ្យឲ្យទៀតខ្ញុំណាតែលើកម្ចាស់បុណ្យទៅភាគរយបានទៅម្ចាស់បុណ្យដែរអញ្ចឹងខ្ញុំកណាអត់ទេសោកចិត្តឆ្លើយប៉ុន្តែឆ្លើយមិនថាបានពិន្ទុទៀតខ្ញុំណាអញ្ចឹងបានពិន្ទុទៅព្រៃវែងវិញអាត្មាអត់ភ័យអត់អីទេថ្ងៃនេះប៉ុន្តែនឹកសំណល់ថាមកកណ្ដោចកណ្ដែងដូចសត្វកណ្ដោបោចូលកណ្ដាប់កាប់មួយកណ្ដៀវចំពាក់កណ្ដាលម្នាក់ឯងគេណាស់ប៉ុន្តែនៅភ្នំពេញហើយដល់តែឯងនោះមកពីព្រៃវែងនោះកណ្ដោចកណ្ដែងតែម្នាក់ឯងអញ្ចឹងទៀតហើយអញ្ចឹងយោងញាតពុទ្ធបរិស័ទប្រគុណម្ចាស់បានសាកសួរថាគេធ្វើបន់យោងញាតធ្វើបន់នោះតើគាត់យកបន់ទៅទុកកន្លែងណាគេយកបន់នោះទៅទុកលើចង់ឈើប្រគុណម្ចាស់សូមនិមន្តជ្រាបអ្នកភ័យវែងផ្លាយគេម្លេះបន់ខំធ្វើអស់លុយមកកណោយកទៅទុកលើចង់ឈើបើចង់ឈើបើដើមឈើច្រើនអញ្ចឹងទុកនៅដើមឈើមួយណាសូមនិមន្តប្រាប់ហេស្ដែងទៀតញោមតើមើចោះប្រគុណម្ចាស់ដើមឈើណាក៏ដោយឲ្យទៅមានសបុកសัตว์នៅលើនងមានឲ្យបន់នៅកន្លែងនងសូមនិមន្តទទួលខ្ញុំកណាមិនដេញទេគ្រាន់តែសួរតើហើយបើគ្រាន់តែសួរទេបណ្ដៃជាប្រគុណឆ្លើយមកថាຕົកនៅដើមឈើណាដែលមានសបុកសัตว์អបន់គេខំធ្វើអស់ប្រាក់មកកណោយកទៅដាក់ក្នុងសបុកសัตว์គេលោសត្វស៊ីអស់ទៅវាមិនសួយដាក់ចំសបុកក្នុងក្រងលោកក្រងស៊ីបន់អស់ទៅមិនសើយហើយអីដូចជាមិនតាន់ជឿដូចជាមិនតាន់យល់ទេបណ្ដៃជាប្រគុណថាយកបន់ទៅដាក់ក្នុងសបុកសัตว์នឹងតើសបុកសัตว์អីគេសបុកអាលោកឯងក៏សបុកចាបសូមនិមន្តប្រាប់តាសៈវៃចនាងអហង្សត្វាមហាអនន្តបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនមិនមែនសបុកដលើកហើយក៏មិនមែនសបុកចាបដែរសម្បុកសត្វនឹងឯងគឺសម្បត្តិសក់ណងម្ចាស់សូមនិមន្តទទួលឲ្យវិញអញ្ចឹងទៅនឹងបល័យគ្រូណាទេសម្បុកសត្វគឺសម្បត្តិសក់អញ្ចឹងគេធ្វើបន់នឹងយកទៅទុកក្នុងសម្បុកសត្វគឺទុកក្នុងសម្បត្តិសក់បានន័យថាបានសម្បត្តិមួយគឺសេចក្តីសក់ដល់ញាតញោមអ្នកកសាងសន្សំនៅបន់អោប្រគុណម្ចាស់បើឆ្លាតយ៉ាងនឹងទេអោប្រគុណណាស់មកទេថ្ងៃក្រោយយកបដាយប្រគុណបញ្ចូលក្នុងទូរទស្សន៍ក្នុងវិទ្យុអង្គគេឲ្យមើលទៅខ្ញុំប្រកាសរណានឹកឃើញថាអចេគេធ្វើបន់ថ្ងៃហ្នឹងតេខេណានុពទានជាទិវាសម្រាប់អ្នកនៅរស់រៀនមានជីវិតហ្នឹងធ្វើបន់ឧទ្ទិសកុសលជូនដល់ម៉ែឪជីដូនជីតាម៉ាកងដែលស្លាប់ទៅ
ហើយតើអ្នកដែលស្លាប់ទៅនឹងអាចទទួលផលនឹងបានមែនឬក៏អីដែលគុណម្ចាស់សូមនិមន្តបកស្រាយបកពិតប្រគុណម្ចាស់ដ៏ចម្រើនអេសត្វតាឲ្យអាត្មាណាទៅចូលទូទោះទៅចូលវសុឲ្យចូលតាមណាទូទោះប៉ុណ្ណឹងនោះអីវសុតូចញេបនឹងឲ្យចូលទៅប្រឡោះណាតាមណាដោតដូចក៏ដោតកើតដែរពុទ្ធបរិស័ទប្រគុណម្ចាស់ថាធ្វើបន់បានមែនអត់ធ្វើបន់តែខណានុប្រទានឧទ្ទិសទៅឲ្យមេត្តាបៃតានឹងថាបានមែនអត់ខ្ញុំខណាថាឆ្លើយថាបានប៉ុន្តែឲ្យតែធ្វើត្រឹមត្រូវសូមនិមន្តជ្រាបធ្វើត្រឹមត្រូវសូមនិមន្តជ្រាបឲ្យចូលវត្តជុះទូរទស្សន៍មិនមែនទៅរកចូលក្នុងវត្តជុះក្នុងទូរទស្សន៍នឹងទេទៅចូលក្នុងប៉ោះវត្តជុះប៉ោះទូរទស្សន៍ដើម្បីផ្សាយព្រះធម៌ឲ្យយាយតាស្ដាប់អូយបណ្ដៃជាប្រគុណដែលធ្វើបាននឹងតលត្រឹមត្រូវតើត្រឹមត្រូវឬធ្វើរបៀបម៉េចសូមឆ្លើយឲ្យខ្ញុំកណាទៅចូលប៉ោះឬខ្ញុំកណាទៅឆ្លួចពីណាគេក៏ទៅចាប់ដាក់ប៉ោះបើប៉ិតប្រគុណម្ចាស់ដ៏ចម្រើនធ្វើត្រឹមត្រូវនោះតេតិណានុប្រទានប្រកបដោយកិច្ចប្រកបដោយអង្គបានត្រឹមត្រូវនាងម្ចាស់សូមនិមន្តជ្រាបអង្គរបៀបម៉េចកិច្ចរបៀបម៉េចសូមនិមន្តឆ្លើយអង្គ3យ៉ាងកិច្ច2យ៉ាងសូមនិមន្តជ្រាបអង្គ3នោះស្អីខ្លះកិច្ច2នោះអ្វីខ្លះសូមនិមន្តបកចំណតិច1ឧទ្ទិសកិច្ច1ហេតុ3យ៉ាងទាយកាណងឧទ្ទិសេនៈបេតានាងអនុមោទនាលះតគិណិយសម្បទាយៈនងម្ចាស់សូមនិមន្តជ្រាបតលយូបានជ្រាបសត្វបល័យទាំងអស់គេស្ដាប់បានគេឮប៉ុន្តែមិនដឹងមានន័យថាម៉េចជាអចិន្នកិច្ចមិនដឹងជាកិច្ចចិនឬក៏មិនដឹងជាកិច្ចខ្មែរទេហើយចុះបើអចិន្នកិច្ចចឹងមានអាខ្មែរកិច្ចដែរឬអត់អញ្ចឹងបកស្រាយជាខ្មែរខ្មែរមកមើលលោកគ្រូអាចារ្យបល័យសូមនិមន្តបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនអាចិន្នកិច្ចមិនមែនជាកិច្ចរបស់ចិនហើយក៏មិនមែនជាកិច្ចរបស់យួនដែរគឺជាកិច្ចរបស់ពុទ្ធបរិស័ទកិច្ចរបស់ខ្មែរយើងទាំងអស់គ្នាដែលនាំគ្នាធ្វើបុណ្យតេកណានុប្រទានឧទ្ទិសទៅឲ្យបុព្វការីជនអាចិន្នកិច្ចញោមញាតជាពុទ្ធបរិស័ទគឺជាកិច្ចសន្សំយើងសន្សំតាំងពីការនមស្ការបរតនៈត្រៃទទួលបដិសន្ធារភញកិត្តិយសតាំងស្ដាប់លោកចម្រើនព្រះបរិស្ដាប់លោកសម្ដែងពធទេសានោះគឺជាអចិន្នកិច្ចហើយកិច្ចមួយទៀតគេហៅថាឧទ្ទិសកិច្ចគឺកិច្ចបញ្ជូនកិច្ចបញ្ជូនទៅឲ្យបុព្វការីជនរបស់យើងអចិន្នកិច្ចជាមុនដំបូងយើងទៅរកបាយរកអង្គររកជាប្រីបានយើងដាំបាយផ្ញើទៅឲ្យមេត្តាបិតាយើងនៅឯប្រាំងឧទាហរណ៍ខ្ញុំណាឧទាហរណ៍ថាចង់ផ្ញើបាយទៅឲ្យម៉ែឪយើងនៅឯប្រាំងយើងទៅរកអង្គររកជាប្រីមកសិនអញ្ចឹងបើម៉ែឪយើងស្លាប់ទៅយើងរកបន់រកកសលសិនអញ្ចឹងស្ដាប់លោកចម្រើនព្រះបរិត្តនមស្ការបរតនាត្រៃស្ដាប់លោកសម្ដែងពធទេសាជាបន់ជាកសលហើយដល់មានបន់កសលហើយអតិសកិច្ចកិច្ចអតិសកិច្ចបញ្ជូនយើងបញ្ជូនទៅឲ្យគាត់នៅស្រែណាមកភ្នំពេញបញ្ជូនមកពីស្រែភ្នំពេញអញ្ចឹងមកនៅផ្ទះលេខប្រមាណនៅម្ដងណានៅកន្លែងណាអីអញ្ចឹងទៅយើងប្រាប់គាត់អាសយដ្ឋានគាត់អញ្ចឹងពុទ្ធបរិស័ទអញ្ចឹងហើយបានជាញោមយុទ្ធពុទ្ធបរិស័ទធ្វើបន់ឲ្យលោកអាចារ្យប្រកាសហើយឲ្យកូនចៅនឹងទៅចូលប្រគេនចូលអីហ្នឹងជាបន់កុសលសម្រាប់ឲ្យយើងនៅទូបន់ជួយដល់បុព្វការីជនរបស់យើងអើហេតុ3យ៉ាងនោះទី1តេកិណិយសម្បទាយៈបរិបោទៅដោយអ្នកមានសិលបរិបោទៅដោយប្រសង
ខ្ញុំណាបើអត់ប្រសងអត់អ្នកមានសើយកតកិណានុពទាននោះទៅទៅឲ្យអត់កើតទេដូចជាប្រែតមួយនៅក្នុងសមុទ្រញោមមកអ្នកសំពៅប្រមាណ100អ្នកឯនោះនាំគ្នាធ្វើដំណើរទៅនោះញោមឈ្មោះមកសំបាយសំទឹកគេហូបគេហុចបាយហុចអីទៅឲ្យទៅកាន់ទៅកើតជាភ្លើងកើតជារបស់ក្តៅស្រាប់តែប្រាប់ថាដំណើររបស់ខ្ញុំមិនអាចទទួលផលបំណងបានទេតើតើអ្នកណាមានសើស្រាប់តែគេរងមើលក្នុងសំពៅនឹងទៅមានបរិសម្នាក់ជាអ្នកមានសើ5គេឲ្យបាយឲ្យទឹកបរិសនឹងគេជូនបាយទឹកបរិសនឹងទៅឯនោះឲ្យទីផលបងជូនតែឲ្យប្រែតនឹងទៅប្រែតឯណោះទីផលបនហើយអនុមោទនាយកបានសោយសម្បត្តិទៅកើតជាទេវតានេះអង្គទី1អង្គទី2ទាយិកានាងឧទ្ទិសេនៈគេឲ្យកូនចៅផៅសណ្ដានព្រៀងលៀនទាំងអស់នាំគ្នាមកចូលប្រគេនលោកហើយឧទ្ទិសចំឈ្មោះបុព្វការីជនរបស់យើងឯមួយទៀតនោះពេតានាងអនុមោទនាអ្នកបើគាត់មកហើយនោះគាត់អនុមោទនាផលបន់ហើយបើគាត់បានដឹងទេពឹងពាក់ពំនះអាស្រ័យដល់ពពួកទេពនិកោមកទេវតានឹងឲ្យគាត់មកទៅឲ្យគាត់ទៅប្តឹងជាដំណឹងថាកូនចៅអ្នកគេធ្វើបន់ឲ្យហើយទូផលបន់ជូនទៅឲ្យសូមអ្នកទាំងអស់អនុមោទនាតាប៉ុណ្ណឹងប្រកបដោយកិច្ចប្រកបដោយហេតុប៉ុណ្ណឹងទៅអានិសង្ឃតកិណានុពទាននឹងបានឲ្យឡងម្ចាស់សូមនិមន្តជ្រាបកលោសិកលោសិបបិទ្ធប្រគុណជាអង្គម្ចាស់រីចម្លើយដែលឆ្លើយមកនេះពេញហៅមហាឆ្លាតហេតុតែគេធម្មកថាវៃកំឡោះចេញមកពីរស់ស្រួយស្រាប់សัพភាសាក្រន់តបានលឺព្រឺអស់កាយាយីយីផ្លិចអេស្លាតាផ្លិចបរិយកុមារាកុមារីផ្លិចលេងដីផ្លិចបាយលុកបាយលោរត់មកមើលមុខប្រដែកជាប្រគុណជាម្ចាស់រីហោក៏ប៉ុន្តែមេក្រមកបាច់ធំបាំងមុខបាត់ឃើញតែខ្លួនហើយនឹងមេក្រូអង្គីអង្គីអង្គីអង្គើចេះតែឆ្ងល់ហូចប្រភៈលោកចំោះនៅឯណាមាត់នៅឯណារៀងដូចមេក្រូខ្ញុំកណាលឬបដិជាប្រគុណថាអាចិនកិច្ចគឺកិច្ចសន្សំឲ្យយើងនឹងសន្សំបន់សន្សំកុសលដូចម៉ែឪនៅឯត្រាស់នៅឯស្រែអញ្ចឹងយើងនាំគ្នារកបាយរកទឹកដល់អាដាមស្លោបានឧទ្ទិសកិច្ចកិច្ចបជូនទៅគាត់ប៉ុន្តែលឺពាក្យបដិជាប្រគុណថាឲ្យយើងជាកូនចៅនឹងរងក៏រកជាព្រៃអញ្ចឹងហើយអង្គរនឹងខ្ញុំកណាស្គាល់ប៉ុន្តែជាព្រៃនឹងវាមិនដឹងអាម៉េចចុះជាព្រៃជាព្រៃនឹងអាម៉េចទៅប្រគុណម្ចាស់ប្រាប់មកសំណុកម្ចាស់បុណ្យគេទៅរកសូមនិមន្តផាន់តេតេរៈបពិតព្រះមហាអនន្តចម្រើនវរញោមចំកតុយពាកនឹងក៏ដេញដោលសួរដែរញោមអាត្មានឹងវរវរទៅសៀទៅសៀបាស់ជើងទៅឡោះវរវរនឹងញោមឲ្យមកពេលនាយធ្លាក់ដល់អាយផងមកដល់ណេះខ្មាស់ញោមញៀតណាអាត្មាថារកអង្គររកជាព្រៃប្រគុណម្ចាស់ស្គាល់ដល់អង្គរឲ្យជាព្រៃនឹងមិនដឹងយ៉ាងម៉េចហើយអានឹងខ្ញុំកណាធ្លាប់លើចាស់ចាស់គេថាមកវាពាក្យនឹងវាពាក្យជាប់គ្នាដោយទៅនេះទៅនោះមួយទឹកមួយផុកអីវាជាបរិវារសាស្ត្ររបស់អង្គរហ្នឹងជាព្រៃហ្នឹងឯងគេហៅថាអង្គរជាព្រៃប្របពវាអីអញ្ចឹងទៅនេះទៅនោះអីអញ្ចឹងអានឹងវាជាពាក្យបរិវារសាស្ត្រមិនមែនមានន័យថាម៉េចឲ្យទោះទៅមានន័យក៏ខ្ញុំកណាអត់ដឹងដែរសូមនិមន្តជ្រាបសាធុសាធុអបគុណណាស់ញោមញាតពុទ្ធបរិស័ទបានលឺហើយសេចក្តីបកស្រាយរបស់ព្រះរាហុលកុមារមហាមានបញ្ញាឥឡូវនេះខ្ញុំកណាអាត្មាភិបបានចាប់អារម្មណ៍ពាក្យពេចន៍ដែលលោកលើកឡើងថាពីយិកាណាងឧទ្ទិសេនៈទាយុអ្នកឧទ្ទិសទៅឯបោជនីយសម្បទាដល់ព្រមដល់ប្រគល់គោបូជាមិនចាំបាច់តែប្រសងទេពីព្រោះលោកលើកឡើងមិញនឹងអំទុកអំសពើជីសពើទៅដល់កណ្ដាលសមុទ្រអត់មានលោកសោះ
ពេលដែលឃើញប្រែតនឹងចង់ធ្វើបុណ្យទៅឲ្យប្រែតវាអត់មានលោកចៃដន្យមានអ្នកកាន់សិលនៅសពៃនឹងដែរគេជូនដល់អ្នកកាន់សិលគេអត់ទិសទៅបានដែរចែចឹងបានជានិយាយថាអ្នកសមាទានសិល8សោកថ្ងៃហ្នឹងគេទៅរត់ពីស្រុកមួយទៅស្រុកមួយពីវត្តមួយទៅវត្តមួយរកចំណីអាហារបរិភោគនិងរត់រមើលកូនចៅតើមែនឬអត់ប្រគុណម្ចាស់សូមនិមន្តប្រាប់បបិទ្ធប្រគុណម្ចាស់ដ៏ចម្រើននេះលើពាក្យគេថាហ្នឹងមែនប្រគុណម្ចាស់សូមនិមន្តជ្រាបអប្រហែលជាបដិជាប្រគុណធ្លាប់ឃើញធ្លាប់ឃើញខ្មោចនឹងរត់រកូនចៅមែនណាហើយបើបដិជាប្រគុណថាមែនមានអ្វីជាផោះតាងមើលលើកផោះតាងនៅមកបញ្ជាក់មកមើលសុំនិមន្តផនទេធរៈបពិតព្រះមហាអនន្តដ៏ចម្រើនហើយញោមញាតពុទ្ធបរិស័ទទាំងអស់មេត្តាបីតាដែលស្លាប់ទៅហើយញោមញាតពុទ្ធបរិស័ទបានគាត់ទៅចាប់បដិសន្ធិក្នុងកំណាសុគតិភពនឹងគាត់នៅមើលតាមផែរសាយើងគាត់មិនរត់មករកយើងទេប៉ុន្តែបើគាត់ទៅកើតអាកំណើតតែមិនសមរម្យទៅកើតជាប្រែជានរោអសរកាយអបាយ4គ្រប់បែបយ៉ាងនោះគាត់នៅថាអោតបសម្បត្តិអញហើយខំរកតាំងតែពីសក់ខ្មៅរហូតដល់សក់សប៉ុន្តែនៅខ្លួនឯងស្លាប់ចោលទ្រព្យសម្បត្តិហើយទន្ទឹងកូនរត់មកដើររកកូនញោមញាតពុទ្ធបរិស័ទទាំងឡាយដូចជាប្រែតមួយដូចជាម្ដាយព្រះសារីបុត្រអញ្ចឹងម្ដាយព្រះសារីបុត្រញោមញាតពុទ្ធបរិស័ទដើរតសត្វដែរតសត្វដែរដើរមកជួបព្រះសារីបុត្របានព្រះសារីបុត្រនឹងធ្វើបុណ្យនោះទូលទៅឲ្យថាខ្ញុំនឹងជាម្ដាយពីដើរមកថាខ្ញុំនឹងជាម្ដាយរបស់លោកម្ចាស់សូមលោកម្ចាស់ឲ្យទានផងព្រះសារីបុត្រឯណោះក៏លោកទៅបណ្ឌបានមកបានចង្ហាន់ធ្វើជាតែកណានោះប្រទានទូលទៅឲ្យឯមួយទៀតនោះញោមឲ្យនិយាយពីប្រែតក្នុងបីដកយើងញោមណាក្នុងបីដកយើងមានប្រែតមួយនោះទៅដើររកកូនដល់ដើរទៅមិនឃើញកូនសោះកូនទៀតផ្លាស់ស្រុកផ្លាស់ភូមិទៅនៅស្រុកផ្សេងហើយស្រាប់តែដើរទៅទៅជួបនឹងប្របាទអាជាសត្វត្រូវប្របាទអាជាសត្វត្រូវនឹងក៏សួរដែរណ៎ឯងមកពីណាហើយមានរូបរាងក៏អាក្រក់ម្លេះហើយណ៎ឯងមកពីណាថាខ្ញុំនឹងជាប្រែតមិនដែលឃើញប្រែតទេប្រែតមកយ៉ាងម៉េចមកអញ្ចឹងសោះប្រាប់អញ្ចឹងញោមញាតពុទ្ធបរិស័ទខាងឯងទៅណាថាដើររកកូនហើយចុះកូនឯងនៅណាថានៅសោះឆ្ងាយនោះសតើរើមើលគេគេលោកគេធ្វើបន់នោះអតិទៅឲ្យណែហើយលោកគេធ្វើបន់នោះបញ្ជូនទៅឲ្យស្រាប់តែដើរទៅរកទៅញោមឯងដើរទៅវាមិនជួបកូនសោះកូនគេធ្វើបន់ដែរបើតែគេមិនបានអតិផលបន់នោះជូនមកឲ្យស្រាប់មកដល់មកជួបប្រាប់តែបើតែឡប់មកវិញមកជួបប្របាទទៅជាសត្វត្រូវតែបើនិយាយរៀបរាប់ទៅថាកូនគេធ្វើបន់ដែរបើតែគេបានអតិផលបន់នឹងឲ្យទេអញ្ចឹងហើយបបារជាសត្រូវនឹងក៏ធ្វើបន់ជាតកណានុពទានទៅទៅឲ្យប្រែតនឹងក៏បានសោយសម្បត្តិទឹកទៅអញ្ចឹងញោមញាតពុទ្ធបរិស័ទសបញ្ជាឲ្យឃើញថាមេត្តាបីតារបស់យើងបើគាត់ទៅកើតកណាតដែលមិនសមរម្យគាត់តាមរត់កូនគាត់ចង់ឲ្យកូននឹងអតិផលបន់ជូនទៅឲ្យនៅក្នុងថ្ងៃនឹងអញ្ចឹងកូនចៅក៏នាំគ្នាធ្វើបន់អតិជូនទៅឲ្យបបការីជនរបស់យើងជាដូនជីតាមាផងរបស់យើងដែលបានបាក់បែកចែកឋានទៅកាន់ប្រារព្ធដោយដំណយ៉ាងនឹងឯងនាំម្ចាស់សូនិមន្តជ្រាបប្រគេនពិន្ទុ2លានកលាស់អោប្រគុណម្ចាស់ហើយរូបឆោមលោមពណ៌មើលមិនយល់ទេក៏ប៉ន្តលឺសំឡេងព្រះហើយប្រែសសំឡេងរបស់គេស្រួយស្រោបដូចគេបោកបំបែងពីងហើយតូចមែនពិតប៉ុន្តែចិត្តដូចពេជ្រពណ្ណរាយមិនដឹង
កូនរបស់ញោមណាទេលោកគួយអីក៏ឆ្លាតម្លេះណោះឆ្លោយប៉ែ3ដកខ្មែរភាគ56មានមែនបញ្ជាក់ជាទឹកតាំងជាផោះតាំងប្រែតដើររកកូនមែនញោមរហូតមកដល់ជួបអាជីវកម្មស្ត្រីអីសួររមម្ដាយរកឪពុកពីព្រោះវាមានរឿងអញ្ចឹងខ្ញុំកណាបានឃើញដែរកូននឹងគេលក់ដីគេដូរដីគេលែងនៅស្រុកហ្នឹងគឺទៅនៅស្រុកផ្សេងហើយម៉ែហ្នឹងកើតក្នុងកំណើតអត់បាយយកនេះប៉ះទៅជាភ្លើងយកនោះប៉ះទៅជាភ្លើងឃ្លានទីរត់មករកកូននេះវារកមិនឃើញអាចគេដូរផ្ទះបាត់ហើយមិនរកឃើញដល់អញ្ចឹងបានទៅបង្ហាញខ្លួនឲ្យអាជីវកម្មស្ត្រីនឹងឃើញអាជីវកម្មស្ត្រីក៏សួរនាំផ្ដាំហ្នឹងឯងទៅរកឃើញក៏ដែរមិនឃើញដែរទៅត្រឡប់មកវិញមកបង្ហាញខ្លួនឲ្យយើងឃើញទៀតពីព្រោះមិនដែលឃើញប៉ែតហើយដល់អញ្ចឹងទៅប្រែតនៅទៅរកឃើញកូនដែរប៉ុន្តែកូនធ្វើបន់មិនត្រឹមត្រូវគេធ្វើតាមបែបពួកព្រាមគេគិតទៅពីជប់នាងគិតទៅពីសបាយពីហឺហាមបានចូលឲ្យទឹះចូលប្រគិនប្រែតនោះមិនអាចទទួលចំណីអាហារបានរត់មកយំបង្ហាញខ្លួនប្រាប់អាជីវត្រូវគេនេះវិញបានវិលិចរឿងមកអញ្ចឹងយើងនឹងអាណិតណាស់បានយើងពឹងពោដល់ទេវតាឲ្យតាមហៅតាមអញ្ជើញតាមប្រាប់កុសលផលបំនឹងឯងឲ្យប្រែតជីដូនជីតានឹងមកទទួលអាត្មាឃើញក្នុងកពីទេបដាជាប្រគុណព្រះរាហុលនឹងតំណងធ្លាប់ឃើញប្រែតផ្ទាល់ហើយបានជាដឹងថាប្រែតនឹងដើររកចំណីអាហារដើររកម៉ែរកអីហើយប្រហែលជាធ្លាប់ជួបប្រែតផ្ទាល់ទៀតផងនោះបានជាលោកដឹងច្បាស់នៅតែមកសនួរទៀតចោតឯមិនសួរច្រើនទេក៏ប៉ុន្តែចង់សួរលបងបញ្ញាបន្តិចបាញ់មិញនឹងប្រគ្រូកំពុងឆ្នាំដែលងារជាកាសសពនឹងលោករកមិនឃើញទេស្អីគេវាយគោងាប់សោះជាប់គុកដល់តែ3ខែបើសិនជាតកែឆ្លោយត្រូវប្រគិនពិនទុឲ្យបួលោរអជាតិគុំនិមົນបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនបច្ចៈញោមញាតិឲ្យមហាអនន្តមិញប្រគិនពិនទុ2លានកលាស់ញោមធ្លាប់រៀនធ្លាប់សិក្សាឲ្យដល់គ្រូឲ្យពិនទុ2លានកលាស់ទេញោមអត់ទេតែពិនទុ2លានកលាស់គ្មានទៅបានទេសរោរមនអាត្មានោះមានទៅបានទេញោមណា2លានកលាស់មិនដែលគ្រូណាឲ្យដល់ថ្នាក់ហ្នឹងណាពុទ្ធបរិស័ទទាំងឡាយដល់សួរលោកគ្រូកំពុងឆ្នាំមកអាចាត់មកសួរអាត្មាទៀតពីរឿងវាយគោងាប់ជាប់គុក3ខែសំនួរនោះគាត់ជាប្លែកញោមប្រគុណម្ចាស់ថាសំនួរក្រៅ7ពុទ្ធបរិស័ទនេះតាមខ្ញុំកណាយល់ទេវាយគោងាប់ជាប់គុក3ខែពេលចូលវស្សា3ខែប្រគុណម្ចាស់ឃើញតែលោកទុំស្គើវាយស្គើវត្តណាក៏លូតាភីងលូផងវត្តណាក៏លូតាភូមលូភីង3ខែនឹងជាប់គុកហើយស្គើនឹងគេវាយអញ្ចឹងគេវាយមែនអាស្បែកគោស្បែកទៅវាយភីងផងភីងផងមែនវាយឯងទៅធ្លាក់អណ្ដាតទៀតគ្មានវិណាវាយធ្លាក់អណ្ដាតទៀតជាប់គុក3ខែនៅក្នុងប្រសាហ្នឹងញោមណាអញ្ចឹងហើយអត្តន័យប៉ុណ្ណឹងនឹងជាត្រូវមិនដឹងជាខុសឯងទេថាវាចេញមកក្តាប់ទៀតទៅសូមនិមន្តជ្រាបហៀងធំពហុអស់វិញឆ្ងល់ថាសំណួរគេថាវាយគោងាប់ទៅតាំងរហូតចូលលោកចូលភាសាវាយស្គរហ្នឹងឯណាគោងាប់មិនឃើញសូមប្រាប់អាស្គរហ្នឹងគេធ្វើពីស្បែកគោហ្នឹងគោងាប់ហ្នឹងអូអញ្ចឹងសោះណាពីឆ្លាតរបស់គេនេះបានបាណាប្រគិនរង្វាន់ទឹកបរិសុទ្ធនឹងមុខនឹងសូមនិមន្តឆានចោះអន្តរាយប្រគិនរង្វាន់សូមឲ្យមានប្រជញ្ញាទីឃាយុនឹង150ឆ្នាំសូមសួរមួយទៀតស្អីតជាក់ទេប៉ុន្តែគេផ្លំសូមនិមន្តប្រាប់
អីគេញោមតិចប៉ុណ្ណឹងគេផ្លំអេស្ទៀនទឹកឲ្យឆានឥឡូវឆានណាគាត់មកខឹបទៅហ่ะរបស់អីញោមតិចគេផ្លំតិចគេផ្លំទឹកកកត្រូវអត់ប្រគុណម្ចាស់ដែលវិណាផ្លំទឹកកកណាអត់ត្រូវទេបន្ទុមិនតាន់បានសុំនិមន្តខ្លុយគេផ្លំខ្លុយត្រូវអត់ប្រគុណម្ចាស់ត្រូវហើយអរប្រគុណណាស់ខ្លុយត្រូវហើយប៉ុន្តែខ្ញុំកណាថានឹងលឺជាងខ្លុយទៀតគេផ្លំនឹងស្អីគេអររបស់តិចគេផ្លំស្អីគេខ្ញុំអេលឺជាងខ្លុយទៀតអរខ្ញុំកណាយល់របស់តិចគេផ្លំក្បាលមេក្រូប្រគុណម្ចាស់សូមនិមន្តជ្រាបហើយមិនទៅផ្លំក្បាលមេក្រូវិញអើឃើញអាចារ្យរៀបប្រកាសហ្នឹងគេផ្លំបានអំធូរក្រោយអាហ្នឹងវាជាមនុស្សផ្លំសូននិមន្តជ្រាបអើមែនហើយដល់អញ្ចឹងគិតមើលមែនណាហើយអាចារ្យណាទៅផ្លំឲ្យលោកឃើញណាអាចារ្យផ្លំអាឡូអំធូរអំធូរណែហើយសួរថាម៉េចក្តៅឯងបានផ្លំអត់ទេវាធ្លាប់ណែអើឆ្លាតរបស់គេណាមើលទៅមុខមិនសមឆ្លាតសោះខ្ញុំចង់បានគេថាបកកែខ្ញុំកណាលឺគេថាម៉ែឲ្យជីដូនជីតាយើងស្លាប់ទៅបើយើងនៅរស់នឹងធ្វើបុណ្យឧទ្ទិសជូនគាត់គាត់នឹងតាមថែអាសាការពារយើងហើយបើយើងមិនបានធ្វើបុណ្យឧទ្ទិសជូនគាត់ទេគាត់ដាក់ទំនាយើងក្តៅក្រហាយរស់ស៊ីអត់មានទេឬក៏ទេវតានៅផ្ទះនឹងមិនជួយថែទាំយើងយើងរស់ស៊ីទៅវាខាតប៉ុន្តែខ្ញុំកណាចង់ដឹងថាឲ្យចុះបើម៉ែឪស្លាប់ទៅហើយនឹងនៅមានមកថែអាសាកូនការពារកូនមែនក៏អីមើលបដាយជាប្រពន្ធដែលជំនាញខាងជួបប្រែតនឹងដែលដឹងរឿងនឹងទេសូមប្រាប់មកផងសូមនិមន្តបបិទ្ធប្រគុណម្ចាស់ដល់ចម្រើនញោមមិញមាននៅសន្តិការព្រះអនុនណាញោមថាសួរអាត្មាតមកសនួរទៀតទេឥឡូវឡើង3សនួរទៀតហើយអញ្ចឹងលើកលក្ខន្តិកបាត់ទៅហើយពុទ្ធបរិស័ទប្រគុណម្ចាស់សត្វតែគេលឺគេថាមេត្តាបីតាស្លាប់ទៅហើយនៅតាមជួយថែរក្សាកូនមែនទេខ្ញុំកណាសូមឆ្លើយថាមែនសូមនិមន្តជ្រាបអាសំណួរដែលត្រូវសួរជាផ្លូវការមួយហ្នឹងឯអាសំណួរមិញហ្នឹងក្រៅផ្លូវការទេអានោះគេមិនរាប់ទេប្រដ័យជាប្រគុណជាម្ចាស់ថាម៉ែឪតាមថែអាសាការពារមែនហើយអញ្ចឹងគាត់មិនទៅចាប់ជាតិកំណើតកាលឯណាទេនៅតែថែកូននៅនឹងអញ្ចឹងទៅមើលបើអាងថាម៉ែឪដែលស្លាប់ទៅនៅថែអាសាកូនមែនហ្នឹងមានភ័ស្តុតាងអីលើកមកបញ្ជាក់ទេបើមានលើកបញ្ជាក់មកចុះបើគ្មានទេបន្ទុសូនឥឡូវហើយសូមនិមន្តតាសៈវេជ្ជនាហੰសត្វាមហាព្រះអនន្តរចម្រើនហើយនៅម្អងទៀតឯថ្មនេះញោមសារិកាចូលដេកសេចូលតនំខ្មុំចូលបកងយាយតាតំណើមទៅចុកជើងហើយពិខោសំយើងតំណើមទៅរួចកេះរួចគង់ដែរហើយបើមានអ្នកចង់រាំវងគេពុំដល់ស្រួលកេះហើយតែប្រឆេះទាំង5អង្គនឹងទៅប្រចាំមិនប្រាំប្រឈប់តែអត់តាតាយ៉ាងកេងយេតែក្មេងក្មេងក្ដូនមកវាក់អើទៅហើយពុទ្ធបរិស័ទដែលខ្ញុំកណាថាមេត្តាបីតាស្លាប់ទៅនោះគាត់តាមជួយថែរក្សាបុត្រធីតាញោមប្រគុណម្ចាស់ថាបានអ្នកណាធ្វើបំធ្វើឲ្យទៅទៅឲ្យមេត្តាបីតាបើមេត្តាបីតាតាមថែរក្សាពួកទេវតាក៏តាមថែរក្សាដែរញោម
ណានាដឹងគុណម៉ែណាដឹងគុណឪនឹងមេត្តាទេវតានឹងជួយថែរក្សាបានសុខបានចម្រើនហើយបានអ្នកដឹងគុណម៉ែដឹងគុណឪទេវតាជួយបានថែរក្សាទៅជួយថែរក្សាបានសុខបានចម្រើនទេពុទ្ធបរិស័ទទាំងឡាយនិយាយអញ្ចឹងមានរឿងសិទ្ធិម្នាក់កោសិយៈសិភ័យនិយាយពីបងប្អូននិយាយពីមេត្តាបីតានោះជីតានោះមេត្តាបីតាជីតានោះទៅកោតាមស្ទៀងធ្វើសាលារៀនសំមន្ទីរពេទ្យអីស្រាប់តែកោសិយៈសិទ្ធិកើតមកញោមហើយដល់អាម៉ែឲ្យស្លាប់ព្រោះមិនដឹងធ្វើម៉េចមានលន់មកថាអើយឲ្យឯងជីតាឯងម៉ែឲ្យឯងធ្វើបន់នំទៅអស់លុយមកសាមសំស្ទៀងសំសាលារៀនសំស្អីអស់តែលុយនោះមិនទៅធ្វើវាគ្មានបានប្រយោជន៍អីទេហើយដល់អញ្ចឹងអត់ជ្រះផ្លោចេះធ្វើបន់សម័យថ្ងៃមួយទៅលេងផ្ទះសិទ្ធិគ្នាឯងហើយដល់ទៅលេងផ្ទះសិទ្ធិគ្នាឯងគេដាក់រៀបចំបាយទឹកឲ្យប៉ណិតប៉ណិតល្អមានដាក់ទឹកដោះគោដាក់អីលាយទៅនឹងក្អូបឈ្ងុយហ៎ហើយដល់គេអាគេហៅឲ្យហូបបាយនោះអត់ហូបខ្លាចគេទៅផ្ទះខ្លួនឯងកំណាញ់ខ្លាចគេទៅផ្ទះខ្លួនឯងនោះវាយកបាយយកអីគេហូបដែរអញ្ចឹងអត់ហូបទេសុខចិត្តអត់ឃ្លានស្រាប់តែមកដល់ផ្ទះវិញគាត់ត្រឡប់ពីផ្ទះសិទ្ធិនោះមកដល់ផ្ទះខ្លួនឯងវិញទៅទូភួយលោកល្ងូលឹមលោអូលឹមលំលំធំស្រាប់តែអញ្ចឹងទៅញោមយកពុទ្ធបរិស័ទប្រពន្ធឯនោះមកសួរម៉េចទៅឯងទៅស្រួលខ្លួនណាអត់ទេហើយម៉េចទៅឯងឈឺក្បាលអត់ទេហើយចុះម៉េចឯងចុកពោះទេអត់ទេហើយចុះឯងកើតអីថាឃ្លានបាយសិទ្ធិបបណ្ណានៃឃ្លានបាយគិតដាក់ដាំបាយមកឲ្យគេដាំបាយដាំអីទេទៅចិត្តមកដីទទួលភួយអញ្ចឹងចាំខ្ញុំបានចែកគ្នាមកភូមិអេអត់ទេខ្ញុំអ្នកឃ្លានមិនឯដាំឯណាដាំយើងកណាដាំទៅក៏មិនយើងកខ្ញុំដាំអញ្ចឹងដាំចែកចែកគ្នាយើងមកជួផ្ទះនឹងបានទេអត់ទេអត់ទេមិនបាច់ទេមិនបាច់កុំហើយដាំទៅយើងមកគ្រួសារនឹងបានទេអេអត់ទេខ្ញុំអ្នកឃ្លានមិនមែនពួកឯងអ្នកឃ្លានទេចង់ដាំតែពីអ្នកប្តីប្រពន្ធយើងបានទេហេអត់ទេខ្ញុំអ្នកឃ្លានមិនមែនឯងអ្នកឃ្លានទេណាកំណាញ់សូម្បីតែប្រពន្ធខ្លួនឯងក៏ដើរហូបជាមួយផងអញ្ចឹងទៅម៉េចអោះអញ្ចឹងចាំខ្ញុំដាំឲ្យទៅចុះផងដាំនៅនឹងទៅដាំនៅនឹងវាឈ្ងុយដល់គេនឹងគេឡើងមកសំទៀតអត់ទេមិនអាចទៅដាំនៅព្រៃស្រាប់បើទៅដាំនៅព្រៃយោមកដើរទីណាត់ទីណែនទីណាត់ទីណែនដល់ពាក់កដាលព្រៃនិយាយពីឪនោះនិយាយពីឪពុកពីម្ដាយពីជីតាឯនៅលើនោះកលែងឃើញកោសិយៈសិភ័យនឹងថាអើបានចុះទៅជួយគឺកើតទេកូននឹងប្រកបជាធ្លាក់នៅរួធ្លាក់អវជ័យបានកើតមកបានចុះមកជួយមិនកើតទេស្រាប់តែចុះមកជួយញោមហើយមក4អង្គប្រែកលាទៅអស់គ្នាស្រាប់តែសិភ័យនឹងដើរមកចូលពាក់កដាព្រៃដើរទៅឃើញមានអាបឹងមួយបៀមួយនៅកន្លែងព្រៃនឹងនៅក្នុងព្រៃនឹងទឹកវាថ្លាល្មមដាំបាយបានក៏ដាក់លៀងកលៀងអីប្រកាត់ភ្លើងដាំបាយកំពុងប្រកាត់ភ្លើងជាតាឯនោះព្រះកលាជាតាចាស់មួយដើរពីណាពីណីមកពីត្បូងមកតែបើដើរពីត្បូងមកស្រែកសួរលោកអើយលោកសំសួរលោកតិចហាបើចុះអាណាមកពីណានោះវាមានរឿងអីនោះសំសួរលោកតិចផ្លូវណាទៅពីរៀនអស័យលោកអេមិនដឹងទេអត់ដឹងនៅណាទេថាម៉េចលោកថាម៉េចលោកស្រាប់តែដើរមកចិត្តចិត្តនោះឃើញកំពុងដាក់ដាំបាយអូលោកដាំបាយអើដាំបាយដាក់ទៅដាំទៅឲ្យខ្ញុំហូបផងហេអញមិនអោយទេមកពីណាទៅនោះទៅមកវាផ្លូវណាទៅផ្លូវនោះវិញទៅអញមកអោយទេអេលោកគេថាកើតជាមនុស្សកុំឲ្យកំណាញ់គេមិនឲ្យកំណាញ់គេមិនឲ្យកំណាញ់ស្បិតអីគ្រប់តែពូបយ៉ាងកំណាញ់កើតជាក្រៃអត់ញៀនអូយអញខ្លងមិនបាញ់និយាយច្រើនហ្នឹងអង្គុយហ្នឹងចាំមិនឲ្យបាយមិនតិចដាំទៅហើយ
ដើមទៅស្រាប់តែមកមកផ្លូវទៀតមកពីជើងមកម្ដងស្រាប់តែស្រែកសួរទៅដែរលោកអើយលោកផ្លូវណាទៅព្រះរស្មីហាហូចជាន់វិញផ្លូវមកពីណាទៀតហើយហត់ថាម៉េចលោកថាម៉េចលោកហេកុំចូលមកកុំចូលមកថាម៉េចស្រាប់តែមកដល់ឃើញតែឆ្នាំងនឹងកំពុងដាំអាយអូលោកដាំបាយដាំទៅយកមកផងហេអញឲ្យទេតោះតើណាទៅឲ្យមកទេស្រាប់តែញោមមកចាប់ទៅណោះថាអើលោកកើតជាមនុស្សណាគេមិនឲ្យអត់សធាគេមិនឲ្យជាម្នាក់មិនមានសធាទេគេឲ្យជ្រះថ្លាគេឲ្យបាយទឹកបាយអីឲ្យទៀនគេទៅកើតជាក្រោយសបោញាតមិត្តសបោមិត្តភ័ក្រអមរៈខ្លើយហើយអញខ្លងណាស់មិនបាច់និយាយច្រើនទេនៅអង្គុយដឹងចាំមិនឲ្យបាយស៊ីស្រាប់តែមកមកផ្លូវទៀតមកពីលេខម្ដងហើយដល់ឡាមកពីលេខម្ដងញោមញាតពុទ្ធបរិស័ទប្រែកលាជាអ្នកជាអ្នកតាចាស់នឹងមកទៀតហ៎តែកលាស់ឲ្យមកសួរដូចគ្នានឹងលោកឲ្យលោកសុំសួរលោកតិចផ្លូវណាទៅព្រះរាស័យទេអត់ដឹងទេអាណាមវិញផ្លូវមកពីណាទៀតថាម៉េចលោកថាម៉េចលោកកម៉ៅចូលមកអាថាម៉េចលោកងេថ្លងឲ្យថ្លងយ៉ាងបើថាកម៉ៅចូលមកនៅទៅចូលមកអូលោកដាំបាយដាំទាំងយ៉ាងមកផងហេអញមិនឲ្យទៅសុំណាបានសុំទៅអេលោកកើតជាមនុស្សគេម៉ៅកម៉ាញ់ឯណាប្រយ័ត្នកើតជាក្រោយទៅទៅធ្លាក់នៅរស់តែហូបតែឯងនឹងវាអត់ញៀតអត់អីអើយអញថ្លងនឹងនៅនោះឯងថ្លងកុំកុំកុំនិយាយច្រើនពេកខ្លងណាដាំបាយអីហើយញោមញាតពុទ្ធបរិស័ទទាំងឡាយស្រាប់តែដាំបាយឆ្អិនអញ្ចឹងទៅឲ្យតា3នាក់ហ្នឹងទៅបេះស្លឹកទៅបេះស្លឹកស្កាយមកទៅបេះស្លឹកស្កាយមកអើទេវតាសំដីរឹតញោមណាប្រហែលអីគេសំដីរឹតស្រាប់តែលោកដៃទៅបេះស្លឹកស្កាយទៅប្រៃហែមកពៀនមកមកដាក់បើប៉ឹងចាអេស្លឹកស្កាយស្រាប់តែទៅថៃរំថាអូស្លឹកស្កាយអាណាធំធំឲ្យជាងក្រាក់ធំជាងចាអេទៅទៀតបើប៉ឹងចាអេទៅមកអញមកឲ្យទៅបេះស្លឹកទៅទីអាស្លឹកទៅទីនឹងវាតូចជាងស្លឹកស្កាយស្រាប់បើលោកដៃទៅបេះប្រៃហែមកពៀនដាក់មកស្លឹកទៅទីប៉ឹងក្រែរំងឯណោះគក់ត្រង់ណងងាប់ហ៎ແລະកពីអាណាយធំធំប៉ិនក្រែត្មងអញមិនឲ្យស្រាប់តែចាប់បាយហ្នឹងមិនតិចទៅឲ្យបរោះ3នាក់នៅឲ្យតាចាស់3នាក់ហ្នឹងស្រាប់ទៅហើយចោះទៅលាងដៃស្រាប់តែ3នាក់ហ្នឹងថានៅមើលបាយនៅមើលឆ្នាំងបាយយើងផងយ៉ាងណាយោស្រាប់តែប៉ិននៅណោះតែត្រូវតែចិត្តានោះប្រែកាឡាខ្លួនមកជាឆ្កែហ្នឹងមកហត់មក1000ឆ្នាំបាយហ្នឹងស្រាប់មកហត់មក1000ឆ្នាំបាយហ្នឹងញោមហើយពុទ្ធបរិស័ទចាំមើលឆ្នាំបាយយើងផងតែមកពំឆ្នាំបាយប៉ុតចាប់ឯនោះឡើងពីបឹងមកមកជួយផងឆ្កែឆ្កែពំឆ្នាំបាយទៅជួយផងជួយផងស្រាប់តែដេញចាប់ឆ្កែដេញតាមឆ្កែដេញទៅញោមញាតពុទ្ធបរិស័ទដល់ពាក់កដាលផ្លូវអាឆ្កែនោះវាបោកក្រែងមកវិញបប៉ិនសេះហ្មងស្រាប់តែអូឆ្កែធំរត់ជួយផងឆ្កែធំមកប៉ិនសេះហ្មងស្រាប់មករត់គេឡើងលើអស់គេប្រែកលាខ្លួនឡើងលើឋានលើអស់ទៅគេប្រែថាខ្ញុំនឹងជាជីតាជាឪពុកជាម្ដាយនៅឯងហើយគេនឹងពូជអ្នកមានសធាចេះធ្វើទៀនចេះរសាសិលហើយចង់អ្នកឯងនឹងមកកើតមកពូជគេដែរមិនក៏ខុសគេអញ្ចឹងមកចេះធ្វើទៀនចេះរសាសិលអញ្ចឹងចាប់ពីពេលនឹងទៅញោមញាតពុទ្ធបរិស័ទសធីនឹងក៏ចេះធ្វើទៀនក៏ចេះធ្វើសិលអញ្ចឹងដែរអញ្ចឹងយើងណាអ្នកដឹងគុណមេត្តាបិតាពុទ្ធបរិស័ទទាំងឡាយទៅទីកន្លែងណាទេវតាកន្លែងទៅទីកន្លែងណាទេវតាអណិតអញ្ចឹងមេត្តាបិតាយើងបើយើងដឹងគុណក៏ប្រកបតាមជួយថែរសាដែរឆ្លើយបានប៉ុណ្ណេះចុះប្រគុណម្ចាស់កុំឲ្យទៅវែងឆ្ងាយពេកនៅប្រគុណម្ចាស់ហ្មងទៀតខត្រូវយ៉ាងណាប្រគេនមេប្រយោគត្រួតពិនិត្យសូមនិមន្តទទួលមេប្រយោគត្រួតពិនិត្យហើយឃើញថាអាចបានជាប់ហើយប៉ណ្ណឹងប្រឡងជាប់ហើយតរហើយមនុស្សបានរួចមើបដៃជាប្រគុណចង់ទៅបរទេសដែលអាចបានរង្វាន់ហើយអាចទៅបរទេសបានបើចង់ទៅខ្ញុំកណាជួយយាយ
ចង់ទៅដែរអូល្អណាស់ញោមឲ្យលោកចង់ទៅបរទេសឥឡូវការឆ្លោយរបស់លោកជាប់ឲ្យអាចទៅបរទេសបានត្បិតអីនៅផ្ទះញោមខ្ញុំកណាហ្នឹងអាទេសរបស់គាត់ហ្នឹងមានប៉ុន្តែគាត់ចាស់គាត់បរលែងកើតដល់អញ្ចឹងគាត់ចង់រកក្មេងណាមួយជួយបរអាទេសដឹកអស់ដឹកតំណាំអីចឹងណាឥឡូវបើបដាជាប្រគុណស្ម័គ្រចិត្តទៅបរទេសប៉ុណ្ណឹងបានអាចទៅបរទេសបានអរប្រគុណណាស់ប្រគិនពរឲ្យមានបច្ចិនមេទីខាយុវែងយឺនយូរវែងឆ្ងាយសុខកាយសប្បាយចិត្តកម្លោយមានអាពាធកម្លោយបៀតបៀនអីកម្លោយស្គៀបកម្លោយលំមោះជាមួយស្បងជាមួយស្បែកជាមួយត្រៃជីពរឲ្យសាងភ្នោះនឹងបួសបានយូរថាទេជេកាលជាអមតៈតទៅមានក្មេងប៉ុណ្ណឹងឯប៉ុណ្ណាអាយុប្រហែលជាមិនតិចទេមើលទៅបានជាសំឡេងនឹងដូចមនុស្សចាស់ណាស់ញោមខ្ញុំកណាអរគុណណាស់ហើយលោកបានលើកឡើងបញ្ជាក់ហើយកោតយៈសេដ្ឋីនឹងគឺសេដ្ឋីតាំងពីដើមទីមកនឹងគេសិតតែមានសធាធ្វើបន់ធ្វើទៀនហើយប៉ុន្តែដល់តែពេលសេដ្ឋីមួយក្រោយនឹងអត់មានសធាសោះនឹកឃើញថាពុកអញឆោតជីតាអញក៏ឆោតយកលេយកកទៅបង្ហាន់ចោលទៅទេចាអញ្ចឹងអញមិនបាច់ធ្វើបន់ទេដល់អញ្ចឹងពុកហើយនឹងជីតាអង្គុយមើលកូនចៅឪពុកម្ដាយថាអើកូនមួយនឹងវាធ្វើឲ្យខូចតកូនល្អអញសិតតកើតទេវតាប្រអិនប្រព្រំជាមើលដល់តកូននឹងមុខទៅមរុខប្រែចោលទ្រព្យសម្បត្តិអញ្ចឹងបាននាំគ្នាចុះមកតំណែងរិទ្ធនឹងដើម្បីក្នុងគោលតំណងកបួលឬក៏ញ៉ាំងឲ្យកូននឹងមានចិត្តជ្រះថ្លាកូននឹងដែលកំណាញ់ខ្លាំងណាស់គ្រាន់តែដាំបាយយកមកដាំនៅឯព្រៃដែរនឹងដល់ឡបានឃើញព្រឹត្តិការពុកព្រឹត្តិការជីតាទៅកើតជាទេវតាអស់អញ្ចឹងដែរជ្រះថ្លាត្រឡប់មកពីព្រៃវិញតែបច្ចេះធ្វើបន់ល្មងញោមហើយជីបេប្រពន្ធគាត់ឆ្ងល់ពីតែពេលនេះកំរិះកំណាញ់ណាស់ស្រាប់តែម្ដងនេះមកពីព្រៃលោកតែចេះធ្វើបន់ធ្វើទៀនមកពីគាត់បានយល់ច្បាស់អានឹងឪពុកម្ដាយជួយណាញោមណាពពោទិស័តនឹងកាលកើតជាទេមយៈកុមារណាញោមចង់រួចចាក់ទុកចង់ចេញបួសមិនដឹងដោះស្រាយតាមណាទេវតាដែលរសាស្វេតឆាត់នឹងត្រូវជាម្ដាយពីជាតិមុនមកប្រាប់ភ្លាមថាណែប្រិយកុមារយើងជាម្ដាយរបស់ប្រិយកុមារពីជាតិមុនហើយបើសិនជាប្រិយកុមារចង់រួចចាក់ទុកចង់ចាញ់បោះប្រិយកុមារធ្វើកធ្វើថ្លង់ទៅយើងនឹងជួយបានឲ្យសម្រេចមុខទៅនឹងបានបោះណែញោមក៏ដែរទេវតាជាម្ដាយនៅតាមថែអាសាមែនក៏ដែរអើហើយរឿងតបសផលិកៈកលែងដែលព្រះអង្គបានត្រាស់ព្រាមឲ្យមានជនជាតិភូមា2នាក់មកជាអ្នកជំនួយនោះម្ដាយពជាតិមុនកើតជាទេវតាចិត្តចង់ឲ្យកូននឹងបានជួបជាមួយព្រះបានស្ដាប់ធម៌បានថ្វាយខ្លួនជាឧបាសកអញ្ចឹងហើយក៏ទៅប្រាប់កូននឹងឲ្យធ្វើដំណើរដើរតាមផ្លូវនេះមកកូននឹងក៏ធ្វើដំណើរដើរមកបានជួបព្រះទៅបានជាយករបស់របរមានសេចក្ដីនឹងទៅថ្វាយឯចា